នាំមកជូនលោកអ្នកដែរបាកាស Sugar Free មានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបាន Honey Lemon ផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% Honey Lemon អត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំ Oh Latte ភេសជ្ជៈនៃសម្រស់និងសុខភាពក្តៅមែនខ្ញុំរៀបសួរលោកគ្រូលោកតើបានចេះរកគ្រូខ្មែរដែរចង់សាកល្បងអត់ទេលោកគ្រូខ្ញុំមកជាការពិតលោកគ្រូដោយសាររងថ្ងៃខ្ញុំដឹកសពវាអត់ល្អលោកគ្រូដឹកសពឃើញថាដើរអត់ឆ្លៀកខោដើរឈួតម្នាក់ឯងមានគេមកយកជីវិតខ្ញុំទៅវិញអញ្ចឹងវាសັດមិនដែរលោកគ្រូគិតច្រើនអញ្ចឹងចង់ឲ្យលោកគ្រូមើលផ្លូវក្នុងវាយ៉ាងម៉េចដែរតើមានគេធ្វើបាបខាងផ្លូវងឹតអត់អញ្ចឹងគ្រូដាក់បច្ច័យទាញព្រលឹងបារមីប្រហែលដែរលោកគ្រូដាក់ច្រើនចូលឆាប់ដាក់តិចចូលយូរចង់យូរក៏ចង់ឆាប់ចង់ឆាប់លោកគ្រូដូចថាខ្ញុំរវល់ទៅព្យាបាលអ្នកជំងឺនៅផ្ទះទៀតចង់ឆាប់ដាក់ឲ្យច្រើនលោកគ្រូមិនទាន់លេងភ្លេងនិមន្តផងចូលហើយសពទោះគ្រូឃើញបច្ច័យច្រើនចង់ចូលមុនភ្លេងធ្វើទេលោកគ្រូឥឡូវចដូនចតាឯងខឹងហើយខឹងណាខឹងណាបើឯងចង់សុកឆាប់ឈប់ធ្វើពេទ្យភ្លាមហើយងាកមករកគ្រូដុតដុតធូករាល់ថ្ងៃទៅផ្ទះរាល់ថ្ងៃបានតែឯងបានសុកខ្ញុំឈប់បានទេលោកគ្រូមុខរបរខ្ញុំចាំគ្រួសារខ្ញុំបានអ្នកធំអ្នកភូមិលោកគ្រូខ្ញុំជម្រាបលាលោកគ្រូអើចាំងប់ទៅហើយមិនឈប់ហ៎ហើយមិនឈប់ហ៎តែចាំមើលទៅឲ្យឯងឈប់ធ្វើប៉ែមិនដឹងថាគាត់នឹងមានចំណេញពេចប្រកបអត់គាត់រៀនដល់ប្រភពណារៀនចេះតាមគ្រូណាហើយមកប្រកបឲ្យខ្ញុំឈប់ធ្វើប៉ែហើយតាំងតែខ្ញុំដឹងខ្លួនឯងថារៀនចង់ឈួតណាតម្រុំបានធ្វើប៉ែហើយរឿងអីខ្ញុំត្រូវស្ដាប់គាត់ចំណេញខ្ញុំមានប៉ុណ្ណឹងដែរឥឡូវគាត់ហេតុហត់ហត់អូគ្រូខ្មែរហ្នឹងចេះមករកពេទ្យដែរឈឺមិនរកពេទ្យទៅរកអីវិញមកលោលេងខ្ញុំតែចង់ដឹងចង់សាកវិជ្ជាគុណខ្ញុំក៏មិនអត់នេះខ្លាំងខ្លាំងខ្លាំងបេះដូងហត់ហត់ហត់អាយស្គរមកខ្មោចចូលព្រីចូលនៅប៉ែតទៀតអីមិនបងនេះប៉ែតតែបងបាទស្គរត្រូវកាត់ស្គរបញ្ចូលបន្តិចទេអូគាត់គាត់ចេះតាំងទ្រូងដល់ចឹងខ្ញុំភ័យពេកខ្ញុំជូនគាត់មកដោយតាមបងអឺជឿជឿជំងឺបងគឺផ្សែងរុំសួតណាបងផ្សែងរុំសួតចិត្តទៅថប់ថប់ដកដង្ហើមអត់រួចអូហើយមូលហេតុដែលផ្សាយរុំសួតគាត់នេះដោយសាររត់ដងគាត់ធ្វើពិធីគាត់អត់ធូបត្រូវហ៎ព្រោះអីមុនហ្នឹងខ្ញុំទៅកន្លែងគាត់ឃើញថាផ្សែងធូបទាំងបាច់បាទហុយចូលសួតឥឡូវនេះផ្សែងចូលសួតច្រើនពេករុំអាសួតហ្នឹងដកទាំងហាមរួចថប់ថប់ត្រូវហ៎នឹងតិចតិចតិចពេកហងមុនធំធំមានហ្នឹងទៀតបាទហ្នឹងហើយហើយមួយទៀតអាបងរៀងភ្នាក់ភ្នាក់កតកតនេះដូចរត់ដងបងលេងភ្លេងដើម្បីចូលខ្មោចចូលព្រៃមើលគ្រូឬអីបារមីហ្នឹងណាវាជាប់សរសៃណាបងជាប់សរសៃទេដោយសារយើងអាសាធ្វើអញ្ចឹងពេកដល់ពេលអញ្ចឹងទៅវាជាប់សរសៃខ្ញុំចង់ចូលព្រេនព្រេនណានេះវាយស្គរយូរចូលយូរយូរជាប់
ហើយសួរតាមត្រង់លោកគ្រូឯងពេលឈឺមករកខ្ញុំពេទ្យហ្នឹងតើគ្រូឯងរងឯងច្បាស់ទេគេគេច្បាស់ទេមើលឃើញច្បាស់ទេអត់អត់អត់ចេះទេអត់ចេះទេហើយចុះមិនបានមានគេទៅមើលហូតទេចេះធឺធឺអាគុំសមយោអាជាជាងប់ងប់ហ្នឹងឥឡូវខ្ញុំមិនហាមគាត់ទេគូណាបាទប៉ុន្តែយកថ្នាំទៅលេបហើយបន្ថយផ្សែងធូបអុជ3សរសៃបានហើយមកវាចូលវាចូលហ្នឹងណាបាទអុជ3សរសៃធ្វើធម្មតាចាស់កុំសំខាន់ធប់ធ្វើអានេះណាគូដល់គាត់អានេះឲ្យដំគោបាទតែប៉ុណ្្នឹងទេឥឡូវខ្ញុំសំហៅឲ្យលេបណាគូណាបាទហើយលែងបោកប្រាស់គេទៅបាទជួយបាទជួយអើឲ្យដំស្គរយូរយូរពេលជាប់អញនេះបាទលោកគ្រូឡើយខ្ញុំឈប់ហើយលោកគ្រូណាងមានពេទ្យអីងាប់អញមកបាកាស៊ូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពប្រូវែងម៉ែហាញ៉ាំបាកាមួយសិនបាកាជំនួយស្មារតីក្នុងការចងចាំបំបាត់ភាពនឿយហត់និងភាពស្មុគស្មាញ Action អូយអស់កម្លាំងណាស់ញ៉ាំបាកាមួយសិនទៅបាកាជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជែលលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពំកម្លាំង